ស្សនិកជនជាទីគោរពនិងជាទីមេត្រីរដ្ឋាភិបាលកម្ពុជាបានបង្កើតខេត្តថ្មីមួយនៅអតីតតំបន់សមរភូមិប្រយុទ្ធជាមួយនឹងក្រមចលនាត្រីភិគីនីព្រំដែនភាគខាងលិចនៃប្រទេសកម្ពុជានេះបាទតាមឯកសារខួបលើកទី30ថ្ងៃបង្កើតយោធាខេត្តបន្ទាយមានជ័យរដ្ឋាភិបាលកម្ពុជាបានបង្កើតខេត្តថ្មីមួយនៅអតីតតំបន់សមរភូមិប្រយុទ្ធជាមួយក្រមចលនាត្រីភិគីនាព្រំដែនភាគខាងលិចនៃប្រទេសកម្ពុជានេះតាមប្រវត្តិខួបអនុស្សាវរីយ៍លើកទី30នៃថ្ងៃបង្កើតយោធាខេត្តបន្ទាយមានជ័យដែលបានប្រារព្ធធ្វើឡើងនៅតំបន់ប្រតិបត្តិការសឹករុកបន្ទាយមានជ័យទាក់ទងទៅនឹងប្រវត្តិថ្ងៃបង្កើតយោធាខេត្តបន្ទាយមានជ័យលោកឧត្តមសេនីយ៍ត្រីភ្លន់ដារាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករុកឬមេបញ្ជាការយោធាខេត្តបានលើកឡើងពីអង្គភាពយោធាខេត្តបន្ទាយមានជ័យត្រូវបានកាត់ចេញពីខេត្តបាត់ដំបងកាលពីថ្ងៃទី10ខែមេសាឆ្នាំ1987នឹងបានប្រកាសជាផ្លូវការនាថ្ងៃទី7ខែមករាឆ្នាំ1988ប្រមុខថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាកាលនោះបានបង្កើតខេត្តថ្មីឬខេត្តបន្ទាយមានជ័យដែលអតីតកាលជាតំបន់សមរភូមិប្រយុទ្ធជាមួយក្រមចលនាត្រីភីគីត្បិតកាលនោះប្រទេសកម្ពុជាយើងស្ថិតក្នុងស្ថានភាពមានសន្តិភាពផងនិងសង្គ្រាមផងដែលបង្កឡើងពីកម្លាំងត្រីភីគីដែលបានធ្វើការវាយប្រហារប្រឆាំងការរស់រានឡើងវិញរបស់ប្រជាជនកម្ពុជាក្រុមលេះប្រឆាំងរដ្ឋាភិបាលអាយ៉ងប្រឆាំងនឹងវត្តមានកងទ័ពមិត្តវៀតណាមនៅកម្ពុជាកត្តាទាំងអស់នេះហើយដែលចាំបាច់ថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាបានធ្វើការពិចារណាសម្រេចចិត្តបង្កើតបន្ថែមរដ្ឋបាលខេត្តនិងយោធាខេត្តបន្ទាយមានជ័យឡើងក្នុងការពង្រឹងពង្រីកសមត្ថភាពកងទ័ពនិងការធានាបានលើការគ្រប់គ្រងទទួលខុសត្រូវលើភូមិសាស្ត្រឈូជើងជំនួសឲ្យអង្គភាពកងទ័ពសមាជិកវៀតណាមដែលនឹងត្រូវធ្វើមាតុភូមិនិវត្តន៍នៅចុងឆ្នាំ1989ហើយនឹងធ្វើការទប់ស្កាត់ឲ្យខាងតាបាននៅការប៉ុនប៉ងវល់វិញនៅរបបប្រឡាយពូជសាសន៍និងការពង្រឹងព្រៀបខ្លាំងព្រៀបឈ្នះលើកម្លាំងនៃភៀកីជំនួសក្នុងតំបន់ភៀកពីយប់នៃប្រទេសកម្ពុជាបង្កលក្ខណៈសម្បត្តិដល់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាកាលពីអតីតកាលដើម្បីចូលរួមក្នុងកិច្ចចរចាស្វែងរកសុខសន្តិភាពក្នុងការបង្រួបបង្រួមជាតិប្រកបដោយប្រសិទ្ធភាពប្រវត្តិនៃការកកើតឡើងនៃយោធាខេត្តក៏បានបញ្ជាក់ឲ្យដឹងទៀតថាខេត្តបន្ទាយមានជ័យមានព្រំដែនភាគខាងលិចជាប់ប្រទេសថៃប្រវែង153គីឡូម៉ែត្រនិង640គីឡូម៉ែត្រមង្គលសីមាមានចំនួន25មង្គលចាប់ពីមង្គលសីមាលេខ27ភូមិសាស្ត្រភ្នំដងរែកព្រំដែនខេត្តបន្ទាយមានជ័យនិងឧត្តរមានជ័យលាតសន្ធឹងដោយបង្គោលសីមាលេខ51រវាងព្រំប្រទល់ខេត្តបន្ទាយមានជ័យនិងបាត់ដំបងហើយខេត្តបន្ទាយមានជ័យបច្ចុប្បន្ននេះមានស្រុកចំនួន7ក្រុងចំនួន2ឃុំចំនួន55សង្កាត់ចំនួន10និងភូមិ666ភូមិដោយយោងតាមឯកសារផែនការរបស់គណៈកម្មការក្រុមហ៊ុនត្រៃខេត្តបន្ទាយមានជ័យឯកសារខាងលើក៏បានបញ្ជាក់បន្ថែមអំពីតួនាទីភារកិច្ចរបស់យោធាខេត្តគឺជាកងទ័ពតំបន់ការពារទីតាំងភូមិសាស្ត្រខេត្តមិនមែនទ័ពស្រួចសម្រាប់អន្តរាគមន៍នោះឡើយចំពោះភារកិច្ចរួមមានកសាងពង្រឹងពង្រីកអង្គភាពឲ្យមានប្រសិទ្ធភាពលទ្ធភាពគ្រប់គ្រាន់ក្នុងវិស័យការពារជាតិបូរណភាពទឹកដីលើខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងឱកាសនេះដែរអាយឧត្តមសួនបវរអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យក៏បានបញ្ជាក់តំបន់ប្រតិបត្តិការសឹករោគបន្ទាយមានជ័យបានចូលរួមជាមួយនឹងថ្នាក់មូលដ្ឋានក្នុងការចោះសួរសុខទុក្ខប្រជាពលរដ្ឋបានអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាពផងដែរប្រកបដោយសេចក្តីសុខថ្លែងក្នុងឱកាសរំលឹកខួបអនុស្សាវរីយ៍លើកទី30ថ្ងៃបង្កើតអង្គភាពយោធាខេត្តបន្ទាយមានជ័យអាយឧត្តមនាយឧត្តមសេនីយ៍មាសសុភាអគ្គមេបញ្ជាការរង
និងជាមេបញ្ជាការកងទ័ពជើងគោកក៏បានបញ្ជាក់ជំវិញការប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាពីពួកអគតិមួយចំនួនតាមរយៈការធ្វើបដិវត្តពណ៌ប៉ុន្តែត្រូវបានរាជរដ្ឋាភិបាលកម្ពុជាអនុវត្តតាមនីតិវិធីច្បាប់បានធ្វើការទប់ស្កាត់បង្ក្រាបដោយទិនពេលវេលាប្រឆាំងដាច់ខាតមិនឲ្យជនណាឬក្រុមបកពួកណាមួយមកបំផ្លិចបំផ្លាញភាពសុខសាន្តនឹងការកសាងប្រទេសរបស់ប្រជាពលរដ្ឋហើយក្នុងនាមជាកងទ័ពដាច់ខាតការពារបរណភាពទឹកដីការពាររាជរដ្ឋាភិបាលកម្ពុជាដែលកើតចេញពីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ត្រឹមត្រូវជាពិសេសការពារសេចក្តីសុខសេមក្សានរបស់ប្រជាពលរដ្ឋយើង